ឈើតាចកុងឯងឈើអ៊ូលក្នុងហ្នឹងហ្មងហើយដល់ពេលយប់អីមិនវាលន់ខេតខតខេតខតក្នុងចកុងហ្នឹងបើយើងចង់អង្គុយអីក៏វាបានដែរអង្គុយកើតឯងឈោយូរឈើអញ្ចឹងទៅមកអង្គុយមកទុះអញ្ចឹងអង្គុយហ្នឹងតែអង្គុយក៏អង្គុយចូលងល់កើតដែរដល់ដាក់គូហ្នឹងលើដីហើយបានលេជើងបានតិចតិចលេហើយដល់ពេលចង់អង្គុយវិញក៏បានដែរវិឈូមកណាមិញចាវិឈូអ៊ូលហ្នឹងហ្មងចកុងពីរហ្នឹងមួយណាឈឺជាងឡៅវាអាខាងឆ្វេងនេះឈឺខ្លាំងជាងកាមុនឈឺអាស្ដាំទេដល់ពេលយូរយូរទៅដូចវាដើរស្មើគ្នាហ្មងឈឺព្រមគ្នាហ្មងចាអញ្ចឹងឥឡូវនេះកលេចមកពេលដែលមីងប្រើជាមួយនឹងវាហូបវិញនឹងមីងប្រើអស់ប្រមាណដែរខ្ញុំប្រើវាហូបនេះក៏ទៅខ្ញុំប្រាប់កូនខ្ញុំថាឈឺអាចកុងហ្នឹងកូនថាម៉ែឯងលោហូបអាឆ្នាំអាវាហូបនេះមើលអានឹងផ្នែកលេខសាលាអញ្ចឹងខ្ញុំនឹងក៏ឲ្យកូនទិញផ្ញើបានមកផ្អាប់ដែរតែចែកឲ្យពូវាមកប្រទេសហើយនៅពីប្រទេសខ្ញុំនៅដែរប៉ាវានឹងហូបព្រោះតាអត់ទៀងនៅសោះមិនខ្ញុំហូបទាំងអស់ទៅអូអញ្ចឹងបានមកប្រអប់មកចែកគ្នាចាចែកអញ្ចឹងអាប្រអប់ទី1នេះខ្ញុំប្រើអស់ប្រហែលនេះមានផ្ទាល់ខ្ញុំប្រើអស់15គ្រាប់ទេ15គ្រាប់ចាបាទខ្ញុំមិនដឹងនេះមាន15គ្រាប់នេះមានឃើញផលទៅមានថ្ងៃណាដែរអានឹងហូបឆ្នាំនឹងអស់ផែល3 4ថ្ងៃដែរបើអស់ជ្រាបដល់ពេលអស់ឆ្នាំតែវាជ្រាបបាទវាជ្រាបទៅបានខ្ញុំដឹងថាអន់ដឹងថាអន់ខ្ញុំប្រាប់កូននឹងឲ្យទិញទៀតដែរបាទហើយតែកូនគេថាអត់លុយទិញគេដាច់នឹងប្រហែលຕົងខែទៀតទៅមិនបានហូបទៀតដាច់ឡើងមួយខែចាអញ្ចឹងឥឡូវនៅពេលដែលបានឆ្នាំមកទៀតនេះនាងញ៉ាំអស់ប្រហែលទៀតញ៉ាំអស់15គ្រាប់មកអស់តាមបាទអាប្រអប់ក្រោយមកប្រអប់ក្រោយនឹងអស់30គ្រាប់ទៀត30គ្រាប់នឹងមកនឹង5 10ថ្ងៃបាទចាអញ្ចឹងសរុបជារួមអ្នកមីងប្រើទាំងអស់នេះអ្នកមីងមានអារម្មណ៍ក្នុងខ្លួនទទួលបានលទ្ធផលបែបម៉េចដែរវាធូរជាងមុនធូរធូរយ៉ាងម៉េចអ្នកមីងជកុងណាពីមុនធប់កលាស់ឬសុខក្រេះក្រោះហ្នឹងមិនដែរឥឡូវខ្ញុំដូចលោអត់លឺទេអត់លឺទេអង្គុយកើបស្រូវកើបអីដូចមុនបាត់ជាងទូចបានអីហ្នឹងក៏វាគយចុះជាងមុនអត់មានច្រតដៃច្រតអីទេបាទហើយឡើងអីក៏ឡើងវងវងជាងមុនដែរចាឥឡូវមិញអាចបង្ហាញបងប្អូនយើងមើលជកុងមួយណាដែលដល់ឡើងវិញស្រួលឬស្មើគ្នាឬក៏យ៉ាងម៉េចដែរឥឡូវវាដូចតែស្មើគ្នាណាអញ្ចឹងអីអត់ឈឺណាមិញអត់ទេយកកលោះជើងនេះត្រង់ចេះមកមិនដែរអត់ឈឺណាធ្វើអញ្ចឹងកើតចុះខាងមួយទៀតនេះក៏កើតលើកទំពីអត់អីទេពីមុនលើកអញ្ចឹងមិនដែរពីមុនលើកទប់ពីមុនលើកចឹងអត់មកអត់ងាយរួចទេអត់រួចទេតោះអញ្ចេះណាដល់ជួយលើកវាឡើងចេះបាទជួយលើកចាហើយដាវມັນទប់ខ្លួនណាខ្លាចតែយើងខ្លាចតែល្អលព្រោះអត់មានកម្លាំងជើងទេដាវអីរៀងមានដីទេចេះទប់ខ្លាំងទប់ខ្លួនខ្លាំងបាទខ្លាចវាល្អតែមុខបត់ជើងបត់អីឥឡូវនេះអត់អីណាស្រួលខ្លួនហ្នឹងអាសំខុំមកដល់គឺភ្លាមហ្មងណាបាទពេលមុនហ្នឹងមិនបាច់ទេចូលក្នុងកើតហើយលេងអីហើយ